សូមស្វាគមន៍ចំពោះការទស្សនា Channel Knowledge for You តើលោកអ្នកពិតជាអាចឆ្លើយសំណួរឲ្យត្រឹមត្រូវទាំងអស់បានដែរឬទេ តើលីអូណែលមេស៊ីមានកំណើតនៅប្រទេសណា ចម្លើយដែលត្រឹមត្រូវគឺប្រទេសអាហ្សង់ទីន តើគ្រីស្ទីអាណូរ៉ូណាល់ដូមានកំណើតនៅប្រទេសណា ចម្លើយដែលត្រឹមត្រូវគឺប្រទេសព័រទុយហ្គាល់ តើ Kevin De Bruyne មានកំណើតនៅប្រទេសណា ចម្លើយដែលត្រឹមត្រូវគឺប្រទេសបែលហ្សិក តើ Kylian Mbappe មានកំណើតនៅប្រទេសណា ចម្លើយដែលត្រឹមត្រូវគឺប្រទេសបារាំង តើ Sadio Mane មានកំណើតនៅប្រទេសណា ចម្លើយដែលត្រឹមត្រូវគឺប្រទេសសេនេហ្គាល់ តើ Erling Haaland មានកំណើតនៅប្រទេសណា ចម្លើយដែលត្រឹមត្រូវគឺប្រទេសណូវេស អរគុណសម្រាប់ការតាមដានទស្សនាបើចូលចិត្តសូមជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀត។